ជាបឋមខ្ញុំសូមគោរពអៃដាមអស់លោកលោកស្រីជាថ្នាក់ដឹកនាំអគ្គលេខាធិការឋាននយោបាយឋាននៃអគ្គលេខាធិការឋានកោជបសូមគោរពអៃដាមអស់លោកលោកស្រីជាប្រធានគណៈកម្មការខេត្តរាជធានីខេត្តរៀបចំការបោះឆ្នោតប្រធានលេខាធិការឋានឬក៏ជាសមាជិកគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតដែលបានអញ្ជើញចូលរួមសិក្សាសូមគោរពអៃដាមលោកជំទាវតំណាងគណៈបច្ចុប្បន្នអង្គការមិនមែនរដ្ឋាភិបាលដែលបានអញ្ជើញចូលរួមក្នុងវគ្គសិក្សានេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់របស់អៃដាមអស់លោកលោកស្រីទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងវគ្គសិក្សានេះហើយអ្វីដែលខ្ញុំចង់សង្ខេបជាដំបូងគឺសូមឲ្យអៃដាមអស់លោកដែលជាមន្ត្រីនៃគណៈកម្មការខេត្តរៀបចំការបោះឆ្នោតយកចិត្តទុកដាក់ជាសំខាន់សម្រាប់ការងារនេះព្រោះថាទោះបីជាការបោះឆ្នោតអសកលក្តីហើយនៅការឡាយនៅខេត្តមានការឡាយបោះឆ្នោតតែ1 2ក្តីក៏តែភាគច្រើនការងារទាំងអស់នេះអាយដាមអស់លោកដែលជាមន្ត្រីនៅគណៈកម្មការខេត្តហ្នឹងពុំដែលបានធ្វើខ្លួនឯងទេគឺជាមន្ត្រីការឡាយបោះឆ្នោតទេឥឡូវនេះនៅគណៈកម្មការខេត្តរៀបចំការបោះឆ្នោតហ្នឹងដើរតួ2ណាទី1ជាគណៈកម្មការខេត្តរៀបចំការបោះឆ្នោតទី2ជាគណៈកម្មការឃុំរៀបចំការបោះឆ្នោតអញ្ចឹងទេការងារនេះអាចថាអាយដាមអស់លោកខ្លះដែលទើបមកធ្វើការជាគណៈកម្មការខេត្តរៀបចំការបោះឆ្នោតជាការងារថ្មីដែរនៅក្នុងឱកាសនេះខ្ញុំសូមអបអរសាទរដែរចំពោះលទ្ធផលនៃវគ្គសិក្សាគឺល្អទាំងអស់ទី1ពេលវេលាដែលតាមរបាយការណ៍បងសុតមិញពេលវេលាក៏ល្អអាចនិយាយថាការងារតិចពេលវេលាបង្រៀននឹងវែងទី2យើងមានឯកសារបានតាន់ពេលវេលាទី3គ្រូក៏ល្អសិស្សក៏ល្អណាអញ្ចឹងលទ្ធផលមកល្អទាំងអស់នៅពេលនេះខ្ញុំចង់ជម្រាបជូនបញ្ហាមាន4បញ្ហាដែលជម្រាបជូនទី1វគ្គការងារសំខាន់នៃវគ្គសិក្សារបស់យើងនេះគោលបំណងសំខាន់គឺបដោះបដាលឲ្យយើងចេះចេះហើយយកទៅបដោះបដាលបន្តទៀតណាការបដោះបដាលបន្តទៀតហ្នឹងគឺទៅមន្ត្រីការឡាយបោះឆ្នោតរាប់ស្លឹកឆ្នោតក៏ដូចជាតំណាងគណៈបកនយោបាយនិង NGO នៅតាមខេត្តនេះជាគោលបំណងសំខាន់នៃវគ្គសិក្សារបស់យើងហើយទី2ខ្ញុំចង់រំលឹកឡើងវិញពីការងារដែលយើងត្រូវយកទៅអនុវត្តបន្តតើយើងត្រូវយកចិត្តទុកដាក់ការងារអ្វីខ្លះព្រោះថាការងារខ្លះយើងអនុវត្តសាកអនុវត្តនៅក្នុងការបោះឆ្នោតឃុំប្រសិទ្ធភាពនេះក៏ដូចជាការសាកល្បងសម្រាប់ការងារមួយដែលយើងត្រូវអនុវត្តនៅពេលខាងមុខក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលជាការបោះឆ្នោតសកលហើយជាព្រឹត្តិការណ៍ដ៏ធំពាក់ព័ន្ធនឹងការងារនយោបាយរៀបចំរដ្ឋាភិបាលទៅអនាគតហើយការងារទី3គឺចំណុចទី3ចង់ជម្រាបជូននឹងគឺពាក់ព័ន្ធទៅនឹងការឆ្លើយនឹងសំណួរនឹងបញ្ហាខ្លះដែលយើងយកចិត្តទុកដាក់ឆ្លើយតបទៅវិញអំពីសំណូមពររបស់គណៈបញ្ញោបាយឬអង្គការមិនរដ្ឋាភិបាលដែលបានស្នើមកពាក់ព័ន្ធនឹងការរៀបចំការបោះឆ្នោតយើងនេះចំពោះចំណុចទី1ខ្ញុំគិតថាការសិក្សារបស់យើងនេះយើងបានលទ្ធផលល្អហើយហើយអ្វីដែលបន្តទៀតនោះគឺយើងខិតខំធ្វើយ៉ាងណាបណ្ដុះបណ្ដាលអ្នករៀនបន្តនឹងឲ្យបានយល់ឲ្យបានច្បាស់ហើយលទ្ធផលនៃការបដិបត្តិរបស់យើងមិនមែនតែមយលទេគឺត្រូវយកទៅអនុវត្តឲ្យបានល្អបានជោគជ័យទៀតនិងឲ្យបានត្រឹមត្រូវបាននេះជាការងារសំខាន់
ព្រោះថាការយល់ដឹងជារឿងមួយក៏តែសម្រាប់ការបោះឆ្នោតរបស់យើងយល់ដឹងហើយយកទៅអនុវត្តឲ្យបានត្រឹមត្រូវហើយអនុវត្តត្រឹមត្រូវនេះត្រូវវាស់វែងទៅដោយពេលវេលាវាស់វែងទៅដោយអ្នកសង្កេតការតំណាងគណៈបញ្ញោបាយច្រើនណាស់ដែលទៀងទាត់នឹងការអនុវត្តរបស់យើងចឹងទេនេះជាការសំខាន់ដែលចាប់ផ្ដើមចេញពីការសិក្សានិងការបដិបដានេះទៅនេះជាចំណុចទី1ខ្ញុំបញ្ចង់និយាយច្រើនទេហើយទី2ការងារបន្តដែលយើងត្រូវធ្វើនេះគឺធ្វើការបដិបដាបន្តដល់មន្ត្រីការឡាយបោះឆ្នោតគណៈកម្មការការឡាយបោះឆ្នោតទោះបីមានគ្នាតិចមែនក៏ត្រូវតែយកចិត្តទុកដាក់អនុវត្តការបដិបដានេះបានល្អមានទាំងទ្រឹស្ដីដែលយើងមានឯកសារបញ្ជូនទៅហើយហើយមានទាំងការអនុវត្តសាកល្បងណាដែលនៅក្នុងភាសាយើងនេះថាការសម្ដែងតួនោះណាអញ្ចឹងយើងធ្វើការសាកល្បងនេះបានច្បាស់ព្រោះថាជួនកាលការចេះដឹងទ្រឹស្ដីហើយក៏តែពេលខ្លះនៅពេលយើងអនុវត្តនោះវាឆ្គងហើយវាមានការខ្វះខាតមួយចំនួនហើយជាពិសេសគឺការវិច្ឆប់នេះហើយអាយដំអស់លោកខ្លះដែលធ្លាប់ធ្វើការហើយដូចជាមិនបញ្ហាអីទេអ្នកខ្លះដែលទំថ្មីក៏មានបញ្ហាដែរព្រោះថាសូម្បីតែនៅកោជបនេះមន្ត្រីយើងជាគ្រូបដោះដាក្តីជាមន្ត្រីនៅនយោបាយឋានប្រតិបត្តិដែលផលិតសម្ភារៈទាំងអស់នោះហើយដែលយើងរៀបចំនីតិវិធីយកមកអនុវត្តហើយនៅមានបញ្ហាពីបោះឆ្នោតមួយទៅបោះឆ្នោតមួយដែលយើងធ្វើការផ្លាស់ប្ដូរនីតិវិធីដែលយើងការផ្លាស់ប្ដូរបន្តិចបន្តួចទេក៏តែអាចពេលខ្លះគឺមានការឆ្គាំឆ្គងដែលយើងមានការយល់ច្រឡំហើយការធ្វើប្រហែសមួយរបស់មន្ត្រីយើងដែលធ្លាប់ធ្វើការមុនមកច្រើនណាស់វាមិនខុសគ្នាទេអដែលអដែលដល់អញ្ចឹងទេបានជាមានការបដិបត្តិវគ្គខ្លះហ្នឹងអស់លោកមន្ត្រីចាស់ខ្លះហ្នឹងដែលត្រូវឲ្យមករៀនហើយអត់មករៀនឬតួនាទីឲ្យមករៀនហើយអត់មករៀនជាប់រវល់ចេះរវល់ចុះអាងថាតដាលដាលដល់ពេលអនុវត្តទៅយើងថ្នាក់ដឹកនាំគេជួនកាលតាមអត់ទាន់សភាពការថ្មីបាទនេះជាចំណុចទី1តកតងនឹងការបដិបដាបន្តចំណុចទី2អំពីការផ្សព្វផ្សាយអប់រំអ្នកបោះឆ្នោតជាពិសេសគណៈបកនយោបាយឲ្យដឹងពីការងាររបស់គាត់ឥឡូវនេះមានបញ្ហាខ្លះហើយដែលយើងត្រូវយកចិត្តទុកដាក់ដោះស្រាយពីថ្ងៃពេលត្រឡប់ទៅវិញនឹងសហការឲ្យបានជិតស្និទ្ធជាមួយគណៈបកនយោបាយនិងអាជ្ញាធរពាក់ព័ន្ធទី1តកតងទៅនឹងការបោះឆ្នោតដើម្បីបោះឆ្នោតបានយើងត្រូវមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងមានឯកសារបញ្ជាក់អត្តសញ្ញាណនៅក្នុងការបោះឆ្នោតព្រឹទ្ធសភាយើងនេះបើយើងនិយាយពីបញ្ជីបោះឆ្នោតយើងផ្ដោតសុពលភាពបាត់ហៅរួចទៅហើយក៏ប៉ុន្តែឥឡូវនេះគឺមានបញ្ជីបោះឆ្នោតជំនួសចង់និយាយថាច្បាប់បោះឆ្នោតអនុញ្ញាតឲ្យយើងដូរឈ្មោះអ្នកបោះឆ្នោតមួយអាទិត្យមុនថ្ងៃបោះឆ្នោតនៅពេលដែលអ្នកបោះឆ្នោតស្លាប់ទៅឥឡូវនេះមានអ្នកបោះឆ្នោតមួយចំនួនបានស្លាប់ហើយយើងបានធ្វើសេចក្តីប្រកាសអ្នកជំនួសឲ្យនេះទៅតាមការប្រកាសរបស់ក្រសួងមហាផ្ទៃអញ្ចឹងទេអាបញ្ជីបោះឆ្នោតជំនួសនេះវាអត់មានរូបថតដើម្បីផ្ទៀងផ្ទាត់ទេនេះយើងធ្វើទៅអត់មានរូបថតផ្ទៀងផ្ទាត់ទេមានតែឈ្មោះអ្នកទៅបោះឆ្នោតជំនួសចង់និយាយថាតែងតាំងគាត់ជាក្រុមសាសនាជាក្រុមសាខុមសកាត់ហើយក៏តែក្នុងបញ្ជីបោះឆ្នោតរបស់យើងនៃផ្ដាល់សុពលភាពហើយមានរូបថតអញ្ចឹងដល់អ្នកដែលទៅនឹងកាន់តែលិខិតបញ្ជាក់ពីកោជបអមួយទៅជាបញ្ជីបោះឆ្នោតជំនួសឬបន្ថែមបើយើងនិយាយដោយបោះឆ្នោតតំណាងនេះគេថាបញ្ជីបោះឆ្នោតសហព័ន្ធនោះកាន់តែបញ្ជីនឹងទៅទេអត់មានរូបថតទេព្រោះយើងធ្វើអត់តន់អញ្ចឹងទេបញ្ជីជំនួសនេះអត់មានរូបថតទេអញ្ចឹងចំណុចនេះមួយដែលយើងយកចិត្តទុកដាក់ណាពិនិត្យពិច័យឲ្យបានច្បាស់លិខិតបញ្ជាក់អត្តសញ្ញាណរបស់គាត់
ដែលគាត់ទៅបោះឆ្នោតជាមួយនឹងបញ្ជីបោះឆ្នោតដែលអត់មានរូបថតនឹងជាចំណុចមួយចំណុចទី2គឺឯកសារបោះឆ្នោតឯកសារបោះឆ្នោតនេះគឺយើងមានបើនិយាយពីគោលដំណងនៃច្បាប់បោះឆ្នោតនឹងគឺឲ្យប្រើតែលិខិតអត្តសញ្ញាណប័ណ្ណជាតិខ្មែរតែមួយទេក៏ប៉ុន្តែដោយសារនៅក្នុងអន្តរបញ្ញត្តិនៃច្បាប់បោះឆ្នោតតំណាងរាស្ត្រនឹងអនុញ្ញាតឲ្យយើងប្រើរហូតដល់ឆ្នាំ2018ដល់ហេតុនេះហើយបានជាក្នុងការបោះឆ្នោតប្រសិទ្ធភាពនេះយើងយកនឹងមកអនុវត្តដែរនេះគឺអនុញ្ញាតឲ្យគាត់ដាក់អនុញ្ញាតឲ្យប្រើឯកសារទី1អត្តសញ្ញាណប័ណ្ណជាតិខ្មែរទី2ឲ្យប្រើលិខិតសម្គាល់សមាជិកក្រុមសាគមតកាត់ឬតំណាងរាស្ត្រក្នុងតំណែងហើយទី3ឲ្យប្រើលិខិតបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតហើយនៅក្នុងនីតិវិធីរបស់យើងនេះនៅក្នុងនោះមានសំណួរមួយដែរខ្ញុំសូមឆ្លើយកន្លែងនេះហើយគឺអ្នកចេញឯកសារអត្តសញ្ញាណនឹងគឺមេឃុំចៅសង្កាត់យើងមានក្នុងនីតិវិធីរបស់យើងហើយហើយអស់លោកលោកស្រីនឹងប្រហែលជាបានទទួលឯកសារដែលខាងយុបឋានប្រតិបត្តិការបញ្ជូនទៅហើយគឺនៅពេលដែលសមាជិកក្រុមរក្សាឃុំសង្កាត់ណាម្នាក់គាត់បាត់ឯកសារនេះគាត់បាត់ឯកសារអីទៅហ្នឹងប្រសិនបើគាត់ពុំមានលិខិតទី1បើថាបាត់អត្តសញ្ញាណបានជាតិខ្មែរគាត់នៅសល់លិខិតបញ្ជាក់ជាលិខិតសម្គាល់ជាមេជាសមាជិកក្រុមសាឃុំសង្កាត់តែបើគាត់ធ្វើអានឹងអត់តាន់ទៀតគឺឲ្យគាត់ទៅសុំមេឃុំចៅសង្កាត់ហ្នឹងដើម្បីបំពេញលិខិតបញ្ជាក់អត្តសញ្ញាណមានបិទរូបថតហើយយកមកប្រើប្រាស់សម្រាប់ការបោះឆ្នោតចឹងទីនេះជាចំណុចសំខាន់ព្រោះថាមាននៅខេត្តមួយចំនួនហើយដែលមានបញ្ហាហ្នឹងហើយដោយសារមានពេលខ្ញុំបានតាក់ទងទៅអាជ្ញាធរខេត្តដើម្បីធ្វើយ៉ាងណាឲ្យចេញលិខិតសម្គាល់ជាសមាជិកក្រុមសាគមសង្កាត់ឲ្យគាត់ព្រោះជៀសវាងការចេញលិខិតបញ្ជាក់អត្តសញ្ញាណពីមេឃុំចៅសង្កាត់ហ្នឹងវាអាចមានការចោទប្រកាន់បញ្ហាផ្សេងទៀតបាទនេះជាចំណុចយកចិត្តទុកដាក់ឲ្យនៅពេលផ្ទៀងផ្ទាត់នៃការផ្ទៀងផ្ទាត់អ្នកមកបោះឆ្នោតនេះសូមបញ្ជាក់ច្បាស់ថាការបោះឆ្នោតនេះអសកលអញ្ចឹងសំឡេងមួយមួយនោះគឺមានសារៈសំខាន់ណាស់អញ្ចឹងទីការផ្ទៀងផ្ទាត់យើងមានចំណុច3ដែលត្រូវផ្ទៀងផ្ទាត់ទី1មានឯកសារបញ្ជាក់តសញ្ញាទី1មានបញ្ជីបោះឆ្នោតទី2មានឯកសារបញ្ជាក់តសញ្ញាទី3រូបមនុស្សនឹងរូបថតនៅក្នុងបញ្ជីបោះឆ្នោតនឹងដូចគ្នាឬអត់និងលិខិតបញ្ជាក់តសញ្ញានឹងដូចគ្នាឬអត់វាមានបញ្ហាខ្លះមកហើយពេលបោះឆ្នោតឃុំសង្កាត់នេះដែលរូបថតនៅក្នុងបញ្ជីបោះឆ្នោតវាក្មេងរូបថតនៅក្នុងអត្តសញ្ញាណប័ណ្ណវាចាស់ណាហើយដល់ពេលអ្នកទៅបោះឆ្នោតមែនតើហ្នឹងរូបថតប្រហែលប្រហែលអញ្ចឹងតែមានការជជែកគ្នាអញ្ចឹងករណីនេះសូមពិនិត្យមើលឲ្យបានច្បាស់ណាពិនិត្យមើលបានច្បាស់ដើម្បីកំណត់ឲ្យគេថាឲ្យអ្នកសង្កេតការអ្នកអីតំណាងគណៈបកហ្នឹងគាត់បានពិនិត្យមើលឲ្យកំណត់អ្នកបោះឆ្នោតតែបានពិតប្រាកដនេះជាចំណុចតកតងនឹងការបោះឆ្នោតហើយចំណុចមួយទៀតដែលត្រូវយកចិត្តទុកដាក់ដែរនៅក្នុងការអនុវត្តការបោះឆ្នោតគឺការបំពេញទម្រង់ដែលជាពិសេសទម្រង់1102យើងពិនិត្យមើលឬក៏រំលឹកឡើងវិញអំពីការបោះឆ្នោតឃុំសង្កាត់កន្លងមកនេះការបំពេញទម្រង់1102នឹងមានការខ្វះខាតច្រើនណាស់ភាគច្រើនល្អមែនក៏ប៉ុន្តែបើគិតពីរឿងខ្វះខាតហ្នឹងក៏ច្រើនដែរជាចំណុចមួយដែលគួរយកចិត្តទុកដាក់អញ្ចឹងសូមយកចិត្តទុកដាក់ការបំពេញទម្រង់1102នឹងឲ្យបានច្បាស់លាស់ហើយវាអាចថាស៊ីពេលវេលាច្រើន
ហើយនៅក្នុងនីតិវិធីសម្រាប់ការបោះឆ្នោតព្រឹទ្ធសភានេះមិនបញ្ហាទេអញ្ចឹងសូមយកចិត្តទុកដាក់បំពេញនេះឲ្យបានត្រឹមត្រូវហើយប្រសិននៅក្នុងការបោះឆ្នោតតំណាងរាស្ត្រនៅពេលខាងមុខនេះនេះជាចំណុចរសើបមួយដែរណាចំណុចរសើបមួយដែរហើយអ្វីដែលខ្ញុំរំលឹករឿងនេះប្រសិនបើយើងចេញលទ្ធផលបោះឆ្នោតដូចមុនគឺចេញលទ្ធផលបាក់ធំយកតលេខមកផ្សាយទេអត់មានតម្រង scan មកជាមួយទេនឹងអត់អីទេឥឡូវនេះលទ្ធផលបាក់ធំមាន scan 1102មកជាមួយណាហើយ1102ដែល scan មកនេះអត់មានអ្នកណាមានសិទ្ធិកែទៀតទាល់តែបញ្ជូនពីការឡាយបោះឆ្នោតមកឃុំសង្កាត់ទើបគណៈកម្មការឃុំសង្កាត់ត្រួតពិនិត្យទៅមានអ្នកសង្កេតការមានភ្នាក់ងារគណៈបកនៅនឹងពិនិត្យមើលហើយបានកែបានកែបានធ្វើកំណត់ហេតុនៃការកែទៀតអញ្ចឹងការបញ្ជូន1102ដែលបញ្ជូនមកជាលទ្ធផលបឋមនេះគឺអត់មានណាមានសិទ្ធិកែទេគឺមានមិនដាក់អញ្ចឹងហើយណាមានមិនដាក់អញ្ចឹងហើយហើយជាគោលការណ៍របស់កោជបនេះលទ្ធផលហ្នឹងគឺប្រសិនបើបញ្ជូនលទ្ធផលអានេះខ្ញុំនិយាយដល់បោះឆ្នោតតំណាងនេះតិចប្រសិនបើបញ្ជូនលទ្ធផលបាន 50% នៃការឡាយនៅក្នុងខេត្តហើយយើងផ្សាយលទ្ធផលបដោះបឋមនៃខេត្តនោះចឹងទីនេះខ្ញុំលើកនៅក្នុងការបោះឆ្នោតប្រសិទ្ធភាពនេះការបំពេញតម្រង1102នេះគឺជាការសាកល្បងមួយដែលគណៈកម្មការខេត្តរៀបចំការបោះឆ្នោតហ្នឹងត្រូវណែនាំឲ្យច្បាស់ទៅមន្ត្រីការឡាយបោះឆ្នោតឲ្យបំពេញឯកសារនោះព្រោះថាបំពេញបញ្ជូនមកសម្រាប់លទ្ធផលបឋមផងបញ្ជូនមកសម្រាប់លទ្ធផលបណ្ដោះអាសន្នផងហើយក៏ត្រូវកូពីជូនគណៈបកនយោបាយដែរនឹងអញ្ចឹងហើយក៏សូមរំលឹកដល់អាយដាមអស់លោកតំណាងគណៈបកនយោបាយក៏សូមមេត្តាយកចិត្តទុកដាក់បញ្ហានេះព្រោះថាក្នុងតម្រង1102ឥឡូវនេះយើងមានដាក់កំណត់សម្គាល់ក្នុងនឹងទៀតគឺសូមឲ្យមុននឹងចុះហត្ថលេខាសូមពិនិត្យមើលទិន្នន័យក្នុងនឹងឲ្យបានត្រឹមត្រូវមុនចុះហត្ថលេខាបាទនេះជាការបំពេញតម្រងមានតម្រងច្រើនដែលត្រូវបំពេញតែតម្រងដែលគួរយកចិត្តទុកដាក់ជាងគេគឺតម្រងនេះដែលយើងរុញមកជាលទ្ធផលបឋមហើយជាលទ្ធកាសនេះដែរខ្ញុំចង់ជម្រាបជូនពីលទ្ធផលបឋមបើយើងនិយាយក្នុងច្បាប់អត់មាននិយាយពីលទ្ធផលបឋមទេក៏តែនេះជាការព័ត៌មានណាជាការងារព័ត៌មានដែលត្រូវផ្សព្វផ្សាយឲ្យសាធារណជនបានជ្រាបព្រោះថាក្នុងការបោះឆ្នោតណាក៏ដោយលទ្ធផលនៃការបោះឆ្នោតនេះគឺជាពិសេសស្ថាប័នព័ត៌មានក៏ដូចជាគណៈបកនយោបាយក៏ដូចជាគណៈកម្មការបោះឆ្នោតអាជ្ញាធរគ្រប់គ្រងការបោះឆ្នោតផ្សាយលទ្ធផលនេះបាត់ធំផ្សាយជាព័ត៌មានដើម្បីឲ្យប្រជាពលរដ្ឋបានជ្រាបអញ្ចឹងទេពីឆ្នាំ1998កោជបអត់ផ្សាយលទ្ធផលអត់បានផ្សាយលទ្ធផលបាត់ធំនេះទេណាល្ងាចនោះគឺយើងស្រង់ព័ត៌មានស្រង់អីមកយើងអត់បានផ្សាយទេព្រោះច្បាប់អត់មានដល់អញ្ចឹងទៅគេចោតប្រកាន់ថាកោជបមិនដឹងសុំកលុំរឿងអីគណៈបកគេផ្សាយហើយប្រព័ន្ធផ្សព្វផ្សាយព័ត៌មានទៅក្នុងស្រុកក្រៅស្រុកគេផ្សាយហើយហេតុអីកោជបអត់មានអញ្ចឹងហើយបានក្រោយមកឆ្នាំ2002កោជបបានផ្សាយលទ្ធផលបាត់ធំលទ្ធផលបាត់ធំពីលើកមុនយើងធ្វើស្រួលណាស់គឺក្រាន់តែខេតនឹងបូកសរុបតាមអាយកូមកបញ្ជូនបន្តមកកោជបបូកសរុបឲ្យផ្សាយទៅខេតណាបានប្រហែលខេតណាបានប្រហែលយើងផ្សាយទៅហើយលទ្ធផលបឋមមកយើងនឹងយើងធ្វើបានត្រឹមត្រូវបើគិតពីលេខគឺបានត្រឹមត្រូវបើសិនជាយើងផ្ទៀងផ្ទាត់ជាមួយលទ្ធផលបោះឆ្នោតផ្លូវការគឺមានការខុសគ្នាបន្តិចតួចទេណាក៏ប៉ុន្តែចាប់ពីឆ្នាំ2017កន្លងមកនេះការផ្សាយលទ្ធផលបឋមនេះគឺត្រូវបានយកចិត្តទុកដាក់ដោយយើងចង់ឲ្យមានដំណាភាពជាពិសេសជំនាញការ
ជប៉ុនជំនាញការ EU ទៅគាត់មកនេះចង់ឲ្យ scan 1102នឹងដាក់នៅក្នុង website ណែដើម្បីឲ្យអ្នកបោះឆ្នោតមើលព្រោះថាបើគេថាមានការបន្លំស្លឹកឆ្នោតមានការបន្លំសម្លេងឆ្នោតនេះគឺមានតម្រង1102ពីការ live បោះឆ្នោតឲ្យមើលពីដើមយើងបិទនៅការ live បោះឆ្នោតយើងអត់លាក់ទេគំតែគេអត់បានយកចិត្តទុកដាក់ហ្នឹងទេព្រោះអ្នកមើលនៅការ live គេដឹងគំតែគាត់ដឹងនៅការ live គាត់ខ្ញុំបានមកផ្ទៀងផ្ទាត់បូកសរុបទូទាំងប្រទេសឬតាមឃុំសង្កាត់ទេអញ្ចឹងបានយើងសម្រេច scan 1102នឹងដាក់នៅក្នុង website នេះជាលទ្ធផលបឋមហើយលទ្ធផលបឋមលើកនេះបោះឆ្នោតប្រសិទ្ធភាពនេះមិនអីទេតែចំពោះបោះឆ្នោតតំណាងរាស្ត្រនៅពេលខាងមុខនេះក្នុងករណីដែលតម្រង1102បំពេញខុសណាចង់ចង់និយាយថាគាត់បូកសរុបលទ្ធផលគណៈបកនយោបាយមួយមួយឬបូកសរុបលទ្ធផលចូលគ្នាហ្នឹងវាខុសមកដល់គណៈកម្មការឃុំរៀបចំការបោះឆ្នោតត្រូវត្រួតពិនិត្យមើលឡើងវិញហើយនៅពេលនោះក្នុងករណីដែលការឡាយបោះឆ្នោតហ្នឹងគាត់នៅសូមឲ្យគាត់ធ្វើការកែតម្រូវជាសាធារណៈមួយនៅការឡាយរបស់គាត់ដើម្បីបញ្ជូនមកបន្តមកកុំឲ្យវាខុសនឹងទី1ទី2នៅពេលដែលគាត់បញ្ជូនជាកញ្ចប់មកទៅជាលទ្ធផលបណ្ដោះអាសន្នគឺគណៈកម្មការឃុំរៀបចំការបោះឆ្នោតគាត់ប្រជុំសម្រាប់កែតម្រូវមានកំណត់ហេតុមានការចុះហត្ថលេខាពីគណៈបុគ្គលនយោបាយទៅតាមនីតិវិធីដែលយើងបានកំណត់អញ្ចឹងទេលទ្ធផលបឋមនេះគ្រាន់តែជាព័ត៌មានទេក៏ប៉ុន្តែជាឯកសារមួយដើម្បីផ្ទៀងផ្ទាត់ជាមួយលទ្ធផលបណ្ដោះអាសន្ននិងលទ្ធផលផ្លូវការអញ្ចឹងទេប្រសិនបើតម្រង1102ពីការឡាយបោះឆ្នោតមកបំពេញមិនត្រឹមត្រូវយើងរំលឹកឡើងវិញឲ្យគាត់កែក្នុងពេលករណីមានការនៅមានពេលវេលាដើម្បីកែតម្រូវតែបើហួសពេលហើយគឺបញ្ជូនមកធម្មតាត្រួតពិនិត្យយើងអាចកែបានតែប៉ុណ្ណេះទេឧទាហរណ៍ថាការឡាយ1 2 3 5ការឡាយមកឃុំហ្នឹងគាត់បូកលេខវាខុសណាមិនមែនខុសពីរាប់មកទេគឺខុសពេលបូកលេខខុសណាឧទាហរណ៍ថា150បូកនឹង170គាត់ដាក់តែ300នៅវា320អានឹងជាការគិតលេខខុសអានឹងយើងអាចកែបានតែយើងអាចកែបានតែប្រសិនបើយើងចង់កែក្នុងតម្រង1102គឺទាល់តែគណៈកម្មការឃុំរៀបចំការបោះឆ្នោតប្រជុំសម្រាប់អញ្ចឹងទេសម្រាប់ការបោះឆ្នោតតំណាងរាស្ត្រនៅពេលខាងមុខយើង scan 1102ដាក់ផ្សាយហើយបន្ទាប់មកទៀតបើសិនជាមានការកែតម្រូវនៅក្នុងឃុំឬក្នុងខេត្តឬក្នុងកោះចបយើងថតអា1102ដែលកែតម្រូវហ្នឹងកែតម្រូវហ្នឹងបន្តទៅscan បញ្ចូលនេះបន្តទៀតដើម្បីគេដឹងថាពីឃុំមកវាខុសអញ្ចេះពីការឡាយមកខុសអញ្ចេះមកឃុំកែតម្រូវអញ្ចេះហើយនៅពេលដែលគេមើលការលទ្ធផលផ្លូវការនៃការបោះឆ្នោតឬលទ្ធផលបដោះអសននៃការបោះឆ្នោតនៅកូជបគេអាចផ្ទៀងផ្ទាត់នឹងឯកសារដើមអញ្ចឹងទេអ្វីខ្ញុំចង់ជម្រាបនេះគឺចង់និយាយពីទម្ងន់នៃលទ្ធផលទម្ងន់នៃលទ្ធផលបឋមពុំមានក្នុងច្បាប់ទេតែជាព័ត៌មានសំខាន់ដែរដើម្បីឲ្យដឹងពីភាពត្រឹមត្រូវនៃការអនុវត្តការងាររបស់មន្ត្រីបោះឆ្នោតនឹងជាព័ត៌មានបឋមជូនប្រជាពលរដ្ឋឲ្យគាត់បានដឹងអំពីលទ្ធផលនៃការបោះឆ្នោតព្រោះពេលនោះមានលទ្ធផលពីគណៈបុគ្គលនយោបាយលទ្ធផលពីអ្នកសារព័ត៌មានលទ្ធផលពីស្ថាប័នផ្សេងទៀតអញ្ចឹងទេប្រសិនបើលទ្ធផលវាខុសគ្នាឆ្ងាយពេកលទ្ធផលដែលមានគេថាតុល្យភាពឬលទ្ធផលដែលជាបច្ចេកទេសផ្លូវការរបស់កូនច្បងនេះគឺអាចទប់ទល់ការយល់ច្រឡំរបស់គាត់ណាជៀសវាងគេប្រើលទ្ធផលคล้ายคล้ายឬក៏លទ្ធផលដែលបំភ្លឺនាំឲ្យមានបញ្ហាចលាចលឬការយល់ច្រឡំណានេះជា
លទ្ធផលបឋមដោយឡែកលទ្ធផលបណ្ដោះអាសន្ននិងលទ្ធផលផ្លូវការជាលទ្ធផលដែលមានចែងក្នុងច្បាប់ដែលយើងត្រូវអនុវត្តគឺសំខាន់ជាឯកសារណាសំខាន់ជាឯកសារដែលមានការកែតម្រូវច្បាស់លាស់រហូតដល់ចេញផ្សាយលទ្ធផលបណ្ដោះអាសន្ននៅថ្នាក់ជាតិហើយក្រោយការប្តឹងតវ៉ាដល់ក្រមសាធម្មនុញ្ញបានសម្រេចចេញជាលទ្ធផលផ្លូវការនេះជាចំណុចសំខាន់ទាក់ទងនឹងការអនុវត្តការបោះឆ្នោតការឯកសារបញ្ជាក់អត្តសញ្ញាណនិងការផ្ទៀងផ្ទាត់ក៏ដូចជាលទ្ធផលដែលទាក់ទងនឹងលទ្ធផលបឋមហើយការងារមួយទៀតដែលយកចិត្តទុកដាក់ដែរគឺបញ្ហាសន្តិសុខទោះបីជាអ្នកបោះឆ្នោតជាតំណាងរាស្ត្រឬក៏ជានឹងជាក្រុមប្រសាឃុំសង្កាត់ក៏ដោយតែជាទូទៅប្រជាពលរដ្ឋគាត់ចង់ឃើញចង់ដឹងអីដែរអញ្ចឹងទេពីការទូទៅក្នុងការឃោសនាបានល្អហើយយើងយកចិត្តទុកដាក់សហការជាមួយអាជ្ញាធរពាក់ព័ន្ធដើម្បីពង្រឹងសន្តិសុខនៅថ្ងៃបោះឆ្នោតនិងថ្ងៃរាប់ស្លឹកថ្ងៃបោះឆ្នោតរាប់ស្លឹកឆ្នោតនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតចំណុចបន្តមកទៀតតាក់ទងទៅនឹងរបៀបធ្វើការងាររបស់គណៈកម្មការខេត្តរៀបចំការបោះឆ្នោតនិងលេខាធិការដ្ឋាននៃគណៈកម្មការខេត្តរៀបចំការបោះឆ្នោតនេះជាចំណុចថ្មីមួយដែលយើងទើបនឹងអនុវត្តទៅតាមច្បាប់ថ្មីចង់និយាយថាកោជបពីមុនកើតឡើងដោយច្បាប់បោះឆ្នោតនៅក្នុងច្បាប់បោះឆ្នោតម្ដងរៀងក៏និយាយពីការបង្កើតកោជបឥឡូវនេះការកែតម្រង់ការបោះឆ្នោតពីឆ្នាំ2015មកយើងមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកោជបណាមានចែងក្នុងរដ្ឋធម្មនុញ្ញហើយច្បាប់ស្តីពីការរៀបចំនឹងការព្រឹត្តទៅរបស់កោជបមួយដុល្លារច្បាប់របស់ឆ្នោតតំណាងរាស្ត្រនឹងមួយដុល្លារក៏រៀបចំថ្មីអញ្ចឹងទេការរៀបចំថ្មីនេះកោជបក៏រៀបចំជាបទជាផ្ទៃក្នុងអញ្ចឹងទេរបៀបធ្វើការមានការលំបាកមានកម្មមានការលំបាកថាមានការស្មុគស្មាញបន្តិចរឿងទំនាក់ទំនងគណៈកម្មការខេត្តរាជធានីខេត្តរៀបចំការបោះឆ្នោតនិងលេខាធិការដ្ឋាននៃគណៈកម្មការខេត្តរៀបចំការបោះឆ្នោតនៅពេលបោះឆ្នោតអញ្ចឹងទេនៅក្នុងបទបញ្ជាផ្ទៃក្នុងមានអស់ហើយហើយនៅក្នុងបទបញ្ជានីតិវិធីក៏មានរបៀបធ្វើការងារគឺវាខ្ញុំជឿថាមិនទាន់ស្មមឬមិនទាន់ស្រុះគ្នាបានល្អទេសូមយកចិត្តទុកដាក់ពិនិត្យមើលឡើងវិញហើយមានបញ្ហាអីអាចសួរគ្នាអាចប្រជុំគ្នាដោះស្រាយនៅឯខេត្តឬក៏អាចសួរមកគណៈកម្មការជាតិរៀបចំការបោះឆ្នោតដើម្បីធ្វើយ៉ាងណាកុំឲ្យមានបញ្ហារវាងយើងអ្នកអនុវត្តនៅរវាងយើងអ្នកអនុវត្តហើយសូមបញ្ជាក់អញ្ចឹងថាការងារសំខាន់ដែលជាមិនមាំទាំនៅក្នុងខេត្តនេះគឺលេខាធិការដ្ឋានរាជធានីខេត្តរៀបចំការបោះឆ្នោតដែលភាគច្រើនជាមន្ត្រីបោះឆ្នោតពីមុនមកហើយឥឡូវជាប់ជាសមាជិកជាប់ជាប្រធានឬក៏អនុប្រធានគណៈកម្មការខេត្តរៀបចំការបោះឆ្នោតអញ្ចឹងឡើងលេខាធិការប្រធានលេខាធិការឋានគណៈកម្មការខេត្តរៀបចំថ្មីជួនកាលជាអនុប្រធានពីមុនជួនកាលជាអ្នកថ្មីអញ្ចឹងវាអាចមានករណីថ្មីទី1ប្រធានបច្ចមានករណីថ្មីទី2ប្រធានលេខាធិការឋានអញ្ចឹងការងារនេះអាចមានការលំបាកខ្លះហើយខ្ញុំសូមសំណូមពរឲ្យពិគ្រោះគ្នាឲ្យបានច្រើនបញ្ហាអីឲ្យសួរណាឲ្យសួរក្នុងករណីដោះស្រាយផ្សេងសួរមកដើម្បីយើងសម្របសម្រួលការងារនេះព្រោះថាសារៈសំខាន់គឺសូមឲ្យដំអស់លោកយកចិត្តទុកដាក់បំពេញការងារនេះឲ្យបានល្អហើយបច្ចុប្បន្នយើងពីថ្ងៃនេះទៅគឺ
យើងធ្វើការបោះឆ្នោតប្រសិទ្ធភាពចប់និងតែងតាំងបន្តទៅបោះឆ្នោតតំណាងរាស្ត្រទៀតហើយបើបោះឆ្នោតប្រសិទ្ធភាពធ្វើមិនល្អទំនាស់គ្នាមានបញ្ហាមិនអាចនឹងបន្តទៅបោះឆ្នោតតំណាងរាស្ត្របានទៀតទេនៅអញ្ចឹងសូមយកចិត្តទុកដាក់បញ្ហានេះឲ្យខ្លាំងមែនទែនហើយចំណុចទី2ទៀតរបៀបបបការងាររដ្ឋបាលមួយចំនួនហ្នឹងក៏មានការប្រែប្រួលដែរគំថាតែឯដំអស់លោកនៅឯខេត្តសំបីទៅនៅនិចនេះត្រូវមាត់រាល់ថ្ងៃដែរទេមិនត្រូវមាត់ឆ្ងាញ់ទេត្រូវមាត់ខុសណាព្រោះថាការងារខ្លះពីដើមយើងជាមន្ត្រីកិច្ចសន្យាការងារល្មមៗចេះរុញទៅដល់ឥឡូវជាមន្ត្រីរាជការស្ថាប័នរាជការស្ថាប័នជាតិមួយដែរហើយឥឡូវហ្នឹងណាក៏ជបប្រកាសស្ថាប័នកពូលទៀតហ្នឹងមិនធម្មតាណាដល់កពូលទៅខុសតាំងពីអក្សរាវិរុទ្ធខុសតាំងពីអីហ្នឹងក៏អត់ល្អមើលដែរតែអញ្ចឹងនៅតាមខេត្តក៏សូមយកចិត្តទុកដាក់ការងារនេះហើយក៏សូមសហការជាមួយអាជ្ញាធរពាក់ព័ន្ធជាពិសេសគណៈអំជាការឯកភាពរដ្ឋបាលខេត្តហ្នឹងណាដើម្បីតំណាក់ដំណងការងារព្រោះថានៅពេលនេះវាតាក់ទងការងារមិនត្រឹមតែការបោះឆ្នោតវាតាក់ទងទាំងការងាររដ្ឋបាលផ្សេងផ្សេងទៀតទាំងការងារបុណ្យជាតិណាបុណ្យទានជាតិនឹងថែមទៀតតែអញ្ចឹងការងារវាច្រើនហើយសូមចែករំលែកការងារនេះទៅដល់អ្នកដែលទទួលខុសត្រូវនៅតាមខេត្តណាជាពិសេសនៅពេលបោះឆ្នោតនេះដើម្បីបំពេញការងារនឹងឲ្យបានហើយខ្ញុំក៏សូមជឿឱកាសនេះជម្រាបដែរថានៅពេលឆ្នាំក្រោយនេះបោះឆ្នោតហើយអាចយើងរៀបចំមន្ត្រីបន្ថែមនៅទាំងនៅក្នុងខេត្តនិងក្នុងជាតិដើម្បីពង្រឹងលេខាធិការឋានខេត្តព្រោះថាឥឡូវហ្នឹងទីតាំងធ្វើការទីស្នាក់ការនៅខេត្តហ្នឹងថ្មីបានច្រើនខេត្តហើយធំមានគ្នាតែ3នាក់គំថាដល់តាមកស្នាក់មកធ្វើការឬក៏មកយាមអីវាពិបាកសំបីតាអនាម័យក៏វេទនាដែរតែអញ្ចឹងទេឆ្នាំ2019នេះនៅខាងរដ្ឋបាលក៏ដោយអគ្គលេខាធិការដ្ឋាននឹងរៀបចំការងារនេះណាដើម្បីពង្រឹងទាំងរបៀបប្រវត្តិធ្វើការងារពង្រឹងទាំងការគ្រប់គ្រងការងារទូទៅហើយក៏បន្ថែមកម្លាំងដើម្បីធ្វើយ៉ាងណាយើងធានាបានទាំងការងារទាំងសន្តិសុខសុវត្ថិភាពទាំងអនាម័យនៅកន្លែងបាទនេះតកតងទៅនឹងមន្ត្រីរាជការយើងហើយពាក់ព័ន្ធនឹងការបោះឆ្នោតបទជាផ្ទៃក្នុងឬក៏ក្រមសីលធម៌មានអស់ហើយអំពីអព្យាក្រឹតភាពណាអំពីស្អីនឹងអស់តែសូមយកចិត្តទុកដាក់មែនទែនបញ្ហានេះការងារបន្តមកទៀតនឹងគឺសូមឲ្យតាមដានសភាពការណាតកតងមកព្រោះអស់លោកមានគេហទំព័រនៅក្នុង Facebook មានអីហ្នឹងក៏សូមឆ្លៀតមើលតាំងពីកោជបទៅហើយពីកោជបក៏តាមដានរាល់ថ្ងៃទេហើយក៏អាចឆ្លៀតតាមដានព័ត៌មានតាមខេត្តផ្សេងផ្សេងតាក់ទងគ្នាព្រោះថាការងារខ្លះនៅខេត្តយើងមានខេត្តផ្សេងទៀតមានទេអត់មានទេតែបើសិនជាយើងបានផ្សព្វផ្សាយព័ត៌មាននេះដឹងដល់គ្នាយើងហើយរបៀបដោះស្រាយយ៉ាងម៉េចក៏ជាដំណោះស្រាយមួយដែរដើម្បីសម្រួលដល់ការងារនេះខ្ញុំសូមរំលឹកប៉ុណ្ណឹងហើយចំពោះសំណួរខ្ញុំបានទទួលសំណួរមួយចំនួនមាន5សំណួរក៏តាមមុននឹងឆ្លើយសំណួរនេះខ្ញុំចង់ឆ្លើយនឹងលិខិតមួយចំនួនរបស់ខេត្តកំពង់ឆ្នាំងក៏ប៉ុន្តែឥឡូវកោជបធ្វើជាសេចក្តីណែនាំរួមដល់ក្រុមលេខាធិការឋានខេត្តតកតងនឹងគណៈបញ្ញោបាយសូមជួបប្រជុំគ្នាហើយនឹងសូមស្រោះស្រោបអីណាខ្ញុំគិតថានៅក្នុងកោជបបានប្រជុំព្រឹកមិញហើយនៅក្នុងនីតិវិធីយើងមានអស់ហើយអញ្ចឹងយើងអនុញ្ញាតឲ្យជួបប្រជុំគ្នាណានៅ
ខេត្តដែលនៅជិតកាល័យបោះឆ្នោតអនុញ្ញាតឲ្យជួបចង់និយាយថាឲ្យនីតិវិធីយើងមានហើយគឺថាអនុញ្ញាតឲ្យស្នាក់នៅជុំគ្នានៅមុនថ្ងៃបោះឆ្នោតថ្ងៃហើយគណៈបដិស្នើសុំបាយសុំអីស្រស់ស្រូបអីទៅដូចមិនបាច់ទេជៀសវាងអាហ្នឹងឲ្យលោកមានបញ្ហាធ្វើល្អពីណាបណៃមកស្រស់ស្រូបគតិវប្រឹកគេប្តឹងវេទនាទៀតតែអញ្ចឹងមិនបាច់ទេឲ្យគាត់ដោះស្រាយខ្លួនគាត់ទៅហើយការដឹកអញ្ជូននេះក្នុងនីតិវិធីក៏មានហើយសូមឲ្យដឹកអញ្ជូនចង់និយាយថាគាត់ទៅរបៀបទៅដោយសារគ្នាម្នាក់ពីរនាក់អីចឹងទៅជៀសវាងការដឹកជារូបភាពចាត់តាំងបាទហើយមួយទៀតការស្លៀកពាក់អីហ្នឹងគឺថាយើងហាមតែការស្លៀកពាក់របៀបដែលឃោសនាពាក់ស្លាកគណៈបកយោបាយឬពាក់ព័ន្ធនឹងបេក្ខជនអីយើងហាមចឹងទេតាមពិតចំពោះសម្លៀកបំពាក់អីដែលមានសំណួរថាក្រមភាសាគុំនិកាត់គាត់អាចស្ថានគាត់ទៅបោះឆ្នោតបានទេគឺតាំងពីដើមមកយើងអនុញ្ញាតទេនេះដូចអត់មានបញ្ហាអីទេអញ្ចឹងទេសម្រាប់សំណួរដែលថាអាចប្រជុំគ្នាបានអីជួបប្រជុំបាននៅរួមគ្នាអីហ្នឹងគឺយើងអត់ខ្វល់ទេនីតិវិធីយើងមានអនុញ្ញាតហើយណាហើយអាចថាថ្ងៃស្អែកហ្នឹងគឺខាងអនុឋានច្បាប់នឹងបញ្ជូនឯកសារនេះទៅព្រោះកោជបបានប្រជុំសម្រាប់ព្រឹកមិញហើយខ្ញុំគ្រាន់តែរំលឹកឡើងវិញដើម្បីឲ្យបានជ្រាបថាយើងអនុញ្ញាតឲ្យនៅរួមគ្នាមួយថ្ងៃមុនថ្ងៃបោះឆ្នោតនៅតែមិនមែនតែត្រឹមទីស្នាក់ការនៅកន្លែងណាក៏បានដែរដែលអាចថាគាត់ជុំគ្នាព្រោះថាងាយទៅបោះឆ្នោតព្រោះថាឃុំសង្កាត់ហ្នឹងនៅឆ្ងាយឆ្ងាយមិនអាចមកណាមកអាចមកផ្សេងផ្សេងគ្នាមកទេហើយកន្លងមកមានបញ្ហាអញ្ចេះអំពីការហូបចុកធម្មតាគាត់មកពីឃុំសង្កាត់ហ្នឹងវាមានគណៈបកផ្សេងផ្សេងគ្នាព្រោះអាចថាមាន2នាក់3នាក់4នាក់អីចឹងទៅជួនកាលក៏មានថាវិការឃុំរបស់គាត់មួយចំនួនដើម្បីប្រើប្រាស់រួមគ្នាមកបោះឆ្នោតអញ្ចឹងគាត់ទៅបាយទៅកាទៀវអីមកពេលអីហ្នឹងហើយគាត់សួរថាធ្វើអញ្ចឹងបានអត់អត់ទាំងរឿងឯកជនរបស់គាត់ទេយើងមិនតឹងតែងដល់ប៉ុណ្ណឹងទេតែជឿវៀងរូបភាពធំដែលថាវាលើសពីគណៈកម្មការជាលើសពីសមាជិកគណៈកម្មការឃុំរៀបចំក៏បោះឆ្នោតហើយម្យ៉ាងទៀតនៅខេត្តនេះក៏មិនជាខេត្តខ្លះក៏មិនសម្បូរហាងច្រើនដែរអញ្ចឹងចូលទៅអាណាចិត្តកាល័យបោះឆ្នោតនឹងពេញជាងគេតែអញ្ចឹងអាចមានបញ្ហាអញ្ចឹងទេសូមយកចិត្តទុកដាក់កោជបនឹងណែនាំទៅហើយសូមយកចិត្តដាក់ជៀសវាងបញ្ហាឯច្បាប់ហាមនេះតកតងទៅនឹងលិខិតមួយពីខេត្តកំពង់ឆ្នាំងហើយចំពោះសំណួរថាតកងារគណៈបកអាចប្រើអំជីបោះឆ្នោតក្នុងការឡាយបោះឆ្នោតបានអត់គឺយើងមិនហាមទេពីលើកមុនមកកោជបហាមតែក្រោយមកអត់ហាមទេសូម្បីតែអង្គការមិនរដ្ឋាភិបាលការបោះឆ្នោតកន្លងមកយើងអនុញ្ញាតដែរហើយទី2ស្ថាប័នណាអ្នកចេញលិខិតបញ្ជាក់អត្តសញ្ញាណនេះគឺខ្ញុំជម្រាបហើយគឺគណៈកម្មការប្រធានមេឃុំចៅសង្កាត់នេះគាត់អ្នកចេញហើយមានសំណួរមួយដែលទៅចែកគ្នាដែរគឺថាឧទាហរណ៍ថាបើសមាជិកក្រុមសាឃុំសង្កាត់គាត់បាត់ឯកសាររបស់ឆ្នោតគាត់ទៅសុំនឹងមេឃុំចៅសង្កាត់នឹងស្គាល់ហើយដល់តំណាងរាជវិញបាត់ឯកសារទៅសុំអ្នកណាណាអើយអញ្ចឹងទេខ្ញុំគ្រាន់តែឆ្លើយពីលើកមុនខ្ញុំឆ្លើយជាមួយគណៈបកនយោបាយទេខ្ញុំថាគាត់អាចសុំលិខិតបញ្ជាក់អត្តសញ្ញាណបានតែប្រាប់គាត់ណាជៀសវាងអាការហ្នឹងអាការភ្លេចហ្នឹងអាការបាត់ហ្នឹងព្រោះ
លិខិតបញ្ជាក់អត្តសញ្ញាណមេឃុំចេញឲ្យសមាជិកក្រុមសាគមសង្កាត់អានឹងគាត់ស្គាល់ច្បាស់ដល់ម្ដងទេគាត់អត់ស្គាល់ទេបាទនេះជារឿងឲ្យមិនមែនមេឃុំចៅសង្កាត់ហ្នឹងគាត់កាន់បញ្ជីបោះឆ្នោតដូចបោះឆ្នោតសកលទេមែនទេបាទនេះជាការលំបាកហើយនីតិវិធីយើងទៅសេកន្លែងហ្នឹងគឺសំដៅតែសមាជិកក្រុមសាគមសង្កាត់ទេចំពោះសំណួរមួយទៀតឯកសារបញ្ជាក់អត្តសញ្ញាណពីមុនមកប្រើបានអត់ឬអត់បានទេបាទអត់បានទេហើយករណីអ្នកបោះឆ្នោតស្លាប់មួយសប្តាហ៍មុនហើយមានស្តីសម្រាប់សម្ដេចជំនឿករណីមានអ្នកបោះឆ្នោតបានស្លាប់មួយសប្តាហ៍មុនថ្ងៃបោះឆ្នោតហើយត្រូវបានផ្លាស់ប្ដូរអ្នកជំនួសដោយមានស្តីសម្រាប់ពីក្រសួងមហាផ្ទៃតែគាត់ពុំទាន់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតខ្ញុំបានជម្រាបមិញហើយគឺកូនច្បងនឹងចេញលិខិតបញ្ជីបោះឆ្នោតចំនួនមួយតើគាត់ហើយករណីមានអ្នកបោះឆ្នោតស្លាប់ណាក្នុងមុន7ចង់និយាយថាក្នុងរង្វង់7ថ្ងៃមុនថ្ងៃបោះឆ្នោតហ្នឹងគឺមិនអាចដូរបានទេបាទព្រោះច្បាប់អនុញ្ញាតឲ្យដូរតែក្នុងរង្វង់មុន7ថ្ងៃមុនថ្ងៃបោះឆ្នោតអញ្ចឹងយើងអាចធ្វើលិខិតបញ្ជីបោះឆ្នោតចំនួនឬបន្ថែមដើម្បីគាត់បានដូរគាត់បានតែបើសិនជាគាត់ស្លាប់ក្នុងវងមួយអាទិត្យនេះมันអាចដូរបានទេណាទោះបីក្រសួងមហាផ្ទៃចេញសម្រិតដីសម្រាប់ដូរសមាជិកក្រុមសាគមសង្កាត់នឹងក៏ដោយតែបញ្ជីបោះឆ្នោតនៅក្នុងច្បាប់มันអនុញ្ញាតឲ្យដូរទេចំពោះសំណួរមួយទៀតដែលតាក់ទងនឹងការចុះហត្ថលេខាលើសម្រងដីសម្រាប់1203ខ្ញុំមានឃើញមាននៅក្នុងនីតិវិធីអស់ហើយអញ្ចឹងសូមពិនិត្យមើលតាមការងារដែលយើងចេញ1203ពេលដែលមានបណ្ដឹងដោះស្រាយបណ្ដឹងដែលមិនមែនមិនពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនឹងគឺយើងចាត់តាំងក្រុមប្រឹក្សាជំនុំជម្រះយើងចាត់តាំងគណៈលេខាកត់ត្រាអីអញ្ចឹងអ្នកចុះហត្ថលេខានឹងគឺប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងលេខាកត់ត្រាតែបើសិនក្នុងករណីផ្ទៀងផ្ទាត់លទ្ធផលទាំងតែលទ្ធផលវិញនៅក្នុងសិភៅណែនាំដោយក្នុងនីតិវិធីមានអស់ហើយណាគឺប្រធានពេជ្រនិងមន្ត្រីលេខាធិការដ្ឋានដែលជាអ្នកត្រួតពិនិត្យអ្នកសរសេរឯកសារនឹងដើម្បីឲ្យប្រធានពេជ្រចុះហត្ថលេខាអញ្ចឹងទេសូមមើលនៅក្នុងសិភៅណែនាំរបស់យើងក៏មានហើយបាទដូចជាអត់មានសំណួរអីទៀតទេហើយខ្ញុំសូមជូនដំណឹងមួយដែរគឺនៅថ្ងៃទី22ដល់ថ្ងៃទី28ខែ2នេះសំទោសថ្ងៃ22ដល់ថ្ងៃ26ខែ2នេះក្រមសាធម្មនុញ្ញនឹងចុះទៅក្រមសាធម្មនុញ្ញនឹងលេខាធិការអគ្គលេខាធិការឋាននៃក្រមសាធម្មនុញ្ញនឹងចុះទៅតាមខេត្តទាំងអស់ហើយគាត់នឹងជួបជាមួយប្រធានពេជ្រឬក៏គណៈកម្មការខេត្តរាជនីខេត្តរៀបចំការបោះឆ្នោតអញ្ចឹងទេខ្ញុំបានធ្វើលិខិតទៅហើយហើយក៏សូមជូនដំណឹងថាសូមសហការរៀបចំកន្លែងអីស្រួលបួលនឹងជួបគាត់ណានឹងជួបគាត់អាចថាគាត់សួររបាយការណ៍ពាក់ព័ន្ធនឹងការរៀបចំការបោះឆ្នោតពាក់ព័ន្ធនឹងការងារទូទៅព្រោះថាការបោះឆ្នោតប្រសិទ្ធភាពនេះការប្តឹងនិងការដោះស្រាយមិនដឹងគឺរហូតដល់ក្រមសាធម្មនុញ្ញដូចជាអត់មានអីទៀតទេខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងមុនបញ្ចប់សូមគោរពជូនពរអៃដាំអស់លោកលោកស្រីទាំងអស់សូមប្រកបដោយសុខភាពល្អនិងទទួលបានជោគជ័យការងារខ្ញុំសូមប្រកាសបិទវគ្គសិក្សានៅពេលនេះទៅសូមអរគុណបាទ